ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាយរឿងរបស់ Admin Mochita មុននឹងចូលដល់សាច់រឿងយើងណាចូលចុច Like និង Subscribe ឲ្យ Channel របស់ Admin ម្នាក់មួយផងណាសាច់រឿងដំបូងណាផ្ដើមចេញពីតួស្រីដែលមានឈ្មោះថាលូវ៉ាន់វ៉ាន់ជានិស្សិតផ្នែកវេជ្ជសាស្ត្រក៏ប៉ុន្តែប្រឡងតេស្តមួយដែលយើងមើលទៅនាងដូចជាមិនសូវចាប់បាននឹងការប្រឡងហ្នឹងឯងដោយសារតែយើងមើលទៅចំណោះនាងធ្វើម៉ែម៉ែសំណួររបស់គេហ្នឹងនាងវិភាគប្រហែលជា10នាទីបាត់ហើយហើយធ្វើបានប្រហែលជា 3-4 សំណួរក៏លឺក៏ដឹងរើហើយទៅពេលហើយមានណាផកក្បាច់ម៉ែចៃឲ្យបដ ாய் ទៅគូសយកគូសយកដាក់យកដាក់យកទៅមិនដឹងស្អីទេរហូតដល់អ្នកគ្រូថាឲ្យនឹងមិនគេព្រមបកលកិច្ចការឲ្យមិត្តភក្តិគេយកទៅឲ្យអ្នកគ្រូហើយគេក៏បាននឹកឃើញពីរឿងនំខេកគេក៏រត់ទៅត្រុយហ្មងមកស្គាល់តួប្រុសយើងម្ដងគេមានឈ្មោះថារិនឈូជាសិស្សប៉ាកែក្នុងសាលាទាំងស្អាតទាំងពូកែដែលធ្វើឲ្យគេល្បីឈ្មោះក្នុងសាលាមែនតែនមានแฟนណាស្រីស្រីឡើងប្រៀងសាលាហ្មងដែលនៅក្នុងសាលាគេនឹងគេមានបែងចែកជាក្លឹបភ្លេងក្លឹបកីឡាអីអញ្ចឹងណាហើយតួប្រុសយើងនឹងគឺគេនៅក្លឹបកីឡាហែទឹកមានមិត្តគេមួយក្រុមនឹងនៅក្លឹបនឹងដែរឯវ៉ាន់វ៉ាន់ណាកំពុងតែរត់យ៉ាងលឿនទៅកាន់ក្លឹបធ្វើនំរបស់នាងកំពុងតែរត់តាមផ្លូវយ៉ាងបញ្ញាប់នឹងក៏ត្រូវម្នាក់ប្រុសដែលជាក្រាស់របស់គេនឹងបានទាញកាតាបគេដើម្បីហៅឲ្យឈប់នឹងហើយគេនឹងមានឈ្មោះថាអានចាសៀនហើយថ្ងៃនឹងជាថ្ងៃកំណើតរបស់ចាសៀននឹងបានវ៉ាន់វ៉ាន់ណាបញ្ញាប់បញ្ញាប់ទៅធ្វើខេកហើយវ៉ាន់វ៉ាន់ក៏ប្រាប់ឲ្យបបួលលៀងសែនឹងទៅញ៉ាំអាហារជុំគ្នាពេលល្ងាចនឹងជាមួយគេផងហើយលៀងសែនឹងក៏ត្រូវជាមិត្តភក្តិរបស់ពួកគេដែរអូហើយប្រាប់លៀងសែនឹងកុំឲ្យមកយឺតឲ្យសោះតែពេលហើយចាសៀនក៏ថានាងមិនដែរមកយឺតទេមានតែវ៉ាន់វ៉ាន់ឯងនឹងឯងមកឲ្យតាន់ម៉ោងផងព្រោះអីគេមានរឿងចង់សារភាពដែរគេបានលាក់ទុកយូរឆ្នាំហើយឥឡូវគេចង់លាក់ទៀតទេឯវ៉ាន់វ៉ាន់ណាកំពុងតែគិតក្នុងចិត្តថាបែបចាសៀននឹងចង់សារភាពស្នេហ៍ប្រាប់គេហើយចាសៀនក៏បានប្រកល់ទឹកស្ដែកឲ្យវ៉ាន់វ៉ាន់មកដបដែរគេបានទិញឲ្យវ៉ាន់វ៉ាន់សង្ឃែរងថ្ងៃតាំងពីរៀនវិទ្យាល័យរហូតដល់សាកលវិទ្យាល័យដោយសារតែចាសៀននឹងធ្វើល្អដាក់វ៉ាន់វ៉ាន់ពេកនឹងបានវ៉ាន់វ៉ាន់គិតម្នាក់ឯងថាពួកគេទាំងពីរនឹងលួចក្រាស់គ្នាទៅវិញទៅមក5ឆ្នាំហើយនៅទីបំផុតគេក៏ព្រមសារភាពប្រាប់ខ្ញុំហើយនិយាយទៅលួចអតែម្នាក់ឯងនឹងតែយើងចាំមើលជាក់ស្ដែងសិនមកកាន់ក្លឹបធ្វើនំវិញវ៉ាន់វ៉ាន់បានធ្វើនំខេករូបរាងបៃតងហើយដេកនឹងរូបបៃតងមនុស្សជាក់ស្ដែងទៀតតែសោះសាលាប៉ែតអញ្ចឹងហើយធ្វើហើយគេសប្បាយចិត្តមែនតើព្រោះក្រាស់សារភាពផងស្ដាប់ចម្រៀងមង្វិលខ្លួនឡើងពេញផ្លូវហើយក៏បានមើលផ្លូវចាប់អារម្មណ៍មើលផ្លូវអីចឹងណាស្របពេលដែលតួប្រុសយើងនឹងកំពុងតែធាក់កង់យ៉ាងបញ្ញាប់ដែរនេះចេះបានរិនឈូគេឃើញតណាគេចាប់ហ្វ្រាំងយកតមែនតែនហ្មងវ៉ាន់វ៉ាន់ណាឡាញតភ័យលួសបលឹងនឹងផ្លឹកមើលគេហើយគេនិយាយសុំតោះអត់មានលឺទេតតរិនឈូនឹងដោះកាសចេញពីតិចគេបានគេភ្ញាក់ខ្លួនមកព្រឺតហើយវ៉ាន់វ៉ាន់ក៏និយាយសុំតោះទៅកាន់រិនឈូទៅថាគេនឹងបញ្ញាពេកហើយគេអត់បានមើលមើលផ្លូវអីអញ្ចឹងបើសិនជាមានខូចខាតអីឬមួយក៏មានបញ្ហាអីអាមករនាងបាននាងមានឈ្មោះថាលូវ៉ាន់វ៉ាន់ដែលប៉ាតាមងវិជ្ជសាស្ត្រអីអញ្ចឹងហើយក៏បានឲ្យស្គាល់គ្រាប់ទៅកាន់រិនឈូមកគ្រាប់ហើយរត់បាត់ទៅតែរិនឈូយើងដំបូងគេមិនចង់យកទេប៉ុន្តែវ៉ាន់វ៉ាន់ហ្នឹងបានលូកស្គាល់គ្រាប់ហ្នឹងចូលដៃគេហ្នឹងហើយរត់ទៅរិនឈូគេជាមនុស្សដែលថាអត់សូវមានតំណងជាមួយនឹងអ្នកជុំវិញខ្លួនច្រើនទេនិយាយទៅគេចូលចិត្តនិយាយច្រើនហ្មងបន្ទាប់មករិនឈូក៏បញ្ញាបញ្ញាមកកាន់ហលដែលហលហ្នឹងគេធ្វើកម្មវិធីដើម្បីទទួលសិស្សប្អូនដែលទើបនឹងចូលសាកលវិទ្យាល័យថ្មីថ្មីគេធ្វើការណែនាំពីបទពិសោធន៍តាក់ទងនឹងមុខជំនាញឬមួយដែលប៉ាតាមងណាមួយអញ្ចឹងរិនឈូមានមុខមាត់អញ្ចឹងព្រោះគេជាសិស្សប៉ាកែប្រចាំសាលាសូម្បីតែសិស្សប្អូននេះក៏ចង់មករៀនជាមួយគេដែរវ៉ាន់វ៉ាន់វិញបានមកដល់បន្ទប់ក៏អួតប្រាប់មិត្តរួមបន្ទប់នាងថាចាសៀននឹងសារភាពស្នេហ៍ប្រាប់គេយប់ហ្នឹងឲ្យមិត្តនាងហ្នឹងជួយរកសម្លៀកបំពាក់ឲ្យផងហើយមិត្តគេហ្នឹងក៏ល្អទៀតអ្នកអើយនិយាយពីថាណែនាំឲ្យមិត្តភក្តិហ្នឹងពាក់កាអាវណាឲ្យមើលទៅរបៀបថ
ាគាត់អាចារ្យសៀនឃើញហ្នឹងគឺថាឃើញវ៉ាន់វ៉ាន់ក្នុងពន្លឺផ្លេកផ្លេកអីអញ្ចឹងហើយមិត្តវ៉ាន់វ៉ាន់ម្នាក់នេះអត់មានណាបបាក់ហៅឈ្មោះពេកអញ្ចឹងសំគាល់ថាមិត្តវ៉ាន់វ៉ាន់ទៅចុះនាងក៏បានប្រាប់វ៉ាន់វ៉ាន់ថាកុំឲ្យនាំលៀងសែទៅជាមួយពួកអីគ្រប់ពេលដែលពួកគេទាំងពីរនឹងជួបគ្នាគឺមានវត្តមានរបស់លៀងសែរហូតដែរវ៉ាន់វ៉ាន់ក៏ថាកុំបារម្ភលៀងសែជាមិត្តល្អរបស់គ្នាហើយគេក៏ដឹងថាគ្នានឹងចូលចិត្តចាសៀនដែរហើយវ៉ាន់វ៉ាន់គេក៏នឹកឃើញថាឧបករណ៍សក់សិនក្រែងលោមានឈុតថើបអីអញ្ចឹងហើយមិត្តរបស់គេនឹងខំសួរថាហើយក្រែងទំកក់ហើយឥឡូវកក់ទៀតមកមើលរិនឈូវិញមិត្តរបស់គេនឹងក៏ពងតែជប់លៀងឲ្យគេរសាតែគេបានប្រកួតឈ្នះកីឡាហែលទឹកហើយក៏មានវ៉ាន់វ៉ាន់នឹងដើរមកទាំងអររំភើបនឹងឈរឆ្លោះកញ្ចក់ទាំងកាយវិការកាច់រៀងថើបដាក់កញ្ចក់អីអញ្ចឹងនាងអរគ្នាអានេះហានិភ័យណាដោយសារតែកញ្ចក់នឹងយើងមើលពីក្រៅទៅវាឃើញខ្មៅខ្មៅឃើញសម្អយើងប៉ុន្តែអ្នកមើលពីក្នុងទៅគឺថាឃើញរូបរាងយើងឡើងច្បាស់កន្លែតហ្មងរិនឈូឲ្យគេឃើញវ៉ាន់វ៉ាន់ធ្វើអញ្ចឹងទៅគេរៀងរបៀបថាហួសចិត្តដែរប៉ុន្តែទឹកមុខគេគឺនៅតែធម្មតាដដែលហ្នឹងហើយបើមិត្តភក្តិគេវិញគឺថាលើកដៃបេះដូងទៅវិញហ្មងគាត់ឃើញវ៉ាន់វ៉ាន់ឲ្យដៃបេះដូងមកមកដល់បន្ទប់ញ៉ាំអីវ៉ាន់វ៉ាន់អត់ទាន់ឃើញមានអ្នកណាមិនទាន់មកដល់ទេហើយស្រាប់តែចាសៀនហ្នឹងបានដើរចូលមកទាំងសវឹងហ្នឹងហើយក៏ដួលទៅលើនាងហើយវ៉ាន់វ៉ាន់ហ្នឹងបែបគិតថាចាសៀនផឹកឲ្យសវឹងហ្នឹងដើម្បីងាយស្រួលសារភាពអញ្ចឹងហើយក៏គិតទៀតថាមិនបាច់ធ្វើអញ្ចឹងទេឲ្យតែលោកសារភាពមកខ្ញុំព្រមបាត់ហើយចាសៀនក៏សួរវ៉ាន់វ៉ាន់ថានាងយល់ពីអារម្មណ៍ស្រឡាញ់នរណាម្នាក់អត់គេចង់ប្រាប់វ៉ាន់វ៉ាន់ថាកុំស្រឡាញ់នរណាម្នាក់ដោយងាយស្រួលពេកវានឹងធ្វើឲ្យយើងនៅមិនសំណុកចិត្តអីអញ្ចឹងឯវ៉ាន់វ៉ាន់វិញគិតថាប្រហែលជាចាសៀនហ្នឹងលាក់អារម្មណ៍ស្រឡាញ់នាងលំបាកដោយតែនាងលួចស្រឡាញ់គេអញ្ចឹងដែរហើយនាងក៏បានប្រាប់ថានាងត្រៀមខ្លួនរួចហើយឲ្យនិយាយមកចាសៀនក៏ប្រាប់ទៅវ៉ាន់វ៉ាន់ថាខ្ញុំបានលាក់អារម្មណ៍នេះ2ឆ្នាំហើយពីមុនខ្ញុំមិនដឹងថាខ្ញុំស្រឡាញ់មនុស្សស្រីបែបម៉េចទេប៉ុន្តែបន្ទាប់ពីនៅជាមួយនាងមួយរយៈខ្ញុំហាក់ជាបានដឹងថានាងជាមនុស្សស្រីដែលខ្ញុំបានរង់ចាំខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាជាពិសេសមិត្តល្អរបស់ខ្ញុំហើយចាសៀនក៏បានសុំទោសវ៉ាន់វ៉ាន់ដែលមិនបានប្រាប់ឲ្យបានលឿនជាងនេះមកពីនាងមិនឲ្យខ្ញុំប្រាប់លៀងសែខ្លៅឯងមិនទាន់ទទួលយកបានដូច្នោះបានជាពួកយើងទាំងពីរលាក់រហូតមកហើយនៅពេលដែលយើងចង់ប្រាប់ឯងពួកយើងទាំងពីរក៏បានឈ្លោះគ្នានាងថែមទាំងចង់បែកគ្នាជាមួយយើងទៀតវ៉ាន់វ៉ាន់វិញខំទប់ទឹកភ្នែកឯងហើយប្រាប់ឲ្យទៅលួងលៀងសែនឹងទៅរឿងគ្រប់យ៉ាងសតែជាការយកច្រឡំឯងហើយចាសៀនវិញគ្រាន់តែលឺអញ្ចឹងក៏បានតែទៅលៀងសែភ្លាមហ្មងនិយាយពីថាអ្នកតួស្រីយើងមែនតែណាខំរំពឹងឡើងខ្ពស់ទៅពេលហៅមានណាធ្លាក់មកដកបាតវិញបដោយហើយនាងក៏បានសម័យទៅកាន់អនុសាវរីយ៍ដែលនាងបានណែនាំលៀងសែទៅកាន់ចាសៀនណាឲ្យបានស្គាល់នៅថ្ងៃខួបកំណើតរបស់ចាសៀននឹងហើយខំប្រាប់លៀងសែទៀតថាម្នាក់ប្រុសនោះគឺជាប្រុសដែលយើងបានលួចស្រឡាញ់អីអញ្ចឹងហើយឥឡូវយើងត្រឡប់មកមើលចាសៀនវិញក៏ពុំតែនិយាយទូរស័ព្ទជាមួយនឹងលៀងសែថាវ៉ាន់វ៉ាន់ហ្នឹងគេអត់ខឹងទេហើយគេថែមទាំងបញ្ចុះបញ្ចោឲ្យយើងនឹងត្រូវគ្នាវិញទៀតអាគ្នានេះខូចចិត្តចង់ងាប់អីវ៉ាន់វ៉ាន់មានខឹងអីគាត់តែអង្គុយយំម្នាក់ឯងហ្នឹងហើយនាងក៏បានយកដៃហ្នឹងយកទៅបេះនំខេកញ៉ាំអញ្ចឹងហ្មងតើពួកអីជាអនុស្សាវរីយ៍ដែលគេធ្លាប់មានជាមួយគ្នាញ៉ាំដើម្បីបំភ្លេចទុកញ៉ាំហើយក៏ឃើញដបស្រានៅចិត្តហ្នឹងល្មមផឹកស្រាឡើងស្រវឹងដេកនៅហ្នឹងហ្មងតើរហូតដល់មិត្តភ័ក្តិរបស់នាងហ្នឹងបានមកទទួលនាងហើយកន្លែងហ្នឹងទៅឲ្យមានដឹងថាមិត្តភ័ក្តិគេហ្នឹងឈ្មោះថាឆៅឆាវឯមុខរបស់វ៉ាន់វ៉ាន់យើងវិញបន្លាឲ្យសិតតែខេកតែម្ដងហើយមិត្តភ័ក្តិរបស់គេហ្នឹងក៏បានយកกระดาษជូតមាត់ហ្នឹងយកមកជូតឲ្យទៅឆៅឆាវប្រាប់ថាចាសៀនអ្នកឲ្យយើងមកមើលឯងហើយចាសៀនគេបានទៅរោលៀងសែបាត់ហើយឆៅឆាវក៏បានសួរវ៉ាន់វ៉ាន់ថាតើមានរឿងអីកើតឡើងក្រែងអចាសៀនហ្នឹងមកសារភាពស្នេហ៍អីតើគេបានសារភាពឬអត់នឹងហើយវ៉ាន់វ៉ាន់អត់បានឆ្លើយដោយសារតែនាងយំហាមាត់ធំធំពេកក៏ចង់ក្អួតហើយក៏រត់មកបន្ទប់ទឹកវ៉ាន់វ៉ាន់ក៏អួតហើយគេក៏បានរាយរាប់ថា
យើងបានប្រាប់លៀងសេហើយថាយើងស្រឡាញ់អានចាស៊ីតែចុងក្រោយពួកគេទាំងពីរអ្នកហ្នឹងបានលួចតាក់ទងគ្នាជាសម្ងាត់អស់ពេល2ឆ្នាំហើយតែយើងមិនមែនជាមនុស្សទេអូយើងគ្មានបេះដូងមែនពួកគេកុហកយើង5ឆ្នាំមកយើងស្រឡាញ់គេតែម្នាក់ឯង5ឆ្នាំហើយចុងក្រោយយើងគិតតែម្នាក់ឯងសោះហើយឆាឆាគេក៏បាននិយាយថាបើអញ្ចឹងឈប់ទៅមិនខ្វះទេមនុស្សប្រុសអានចាស៊ីយើងខំគិតថាឯងជាមនុស្សល្អតែបែរជាអាក្រក់បែបនេះសោះគេគ្មានតម្លៃទេឆាឆាក៏សួរទៅថាតើឯងនឹងធ្វើយ៉ាងម៉េចទៀតបើគេបោះបង់ឯងហើយវ៉ាន់វ៉ាន់ណាអត់ដឹងធ្វើអីទៀតទេគេក៏បានយំខ្លាំងខ្លាំងហើយសួរថាតើឲ្យយើងធ្វើអីទៀតឆាឆាថាឯងមានជម្រើសពីរទី1យកចាស៊ីមកវិញហើយវ៉ាន់វ៉ាន់ណាឆ្លើយឡើងលឿនថាអត់ទេឆាឆាក៏ប្រាប់ជម្រើសទី2រកអ្នកថ្មីដែលសង្ហាជាងនិងរៀនពូកែជាងគេទៅបង្ហាញគេពីក្តីសុខរបស់ឯងម្ដងវ៉ាន់វ៉ាន់ក៏ថាត្រឹមត្រូវឯណាទូរស័ព្ទយើងឆាឆាក៏បានយកទូរស័ព្ទឲ្យតែវ៉ាន់វ៉ាន់យើងកាន់ទូរស័ព្ទមិនត្រូវជ្រុងផងនឹងគេក៏បានសួរឆាឆាថាម្នាក់នោះឈ្មោះអីម្នាក់ដែលជាសិស្សពូកែម្នាក់ដែលជាប្រតិភូបត់ក្នុងសាលានោះឆាឆាថាឯងសួរធ្វើអីហើយវ៉ាន់វ៉ាន់ក៏គេថាគេសង្ហាជាងអានជាសៀនណាឆៅឆៅគេក៏តតបានឆ្លើយដែរវ៉ាន់វ៉ាន់ក៏អោសទូរស័ព្ទហៅឃើញឈ្មោះរបស់គេនឹងគឺរិនឈូគេថាម្នាក់ហ្នឹងឯងម្នាក់ហ្នឹងឯងយើងនឹងតាមញ៉ាយគេហើយវ៉ាន់វ៉ាន់ក៏ដើរទៅបើកទ្វារស្រាប់តែឲ្យសិតតែមិត្តភ័ក្ដិរបស់រិនឈូតែម្ដងនោះពេញមុខបន្ទប់ទឹកហ្នឹងក៏ពងតែលួចស្ដាប់នាងវ៉ាន់វ៉ាន់ណាបិទទ្វារឡើងលឿនកន្លែងហ្នឹងយើងចាប់ធំនឹងសិនមកមើលផឹកឡើងនៅដ ோம் របស់វ៉ាន់វ៉ាន់ហ្នឹងឯងគេបើកទ្វារចេញពីបន្ទប់គេមកគេគិតថាថ្ងៃហ្នឹងជាថ្ងៃល្អហើយតែមិនចឹងទេស្រាប់តែមានស្រីសែងមកក្រុមនៅមុខបន្ទប់គេហ្នឹងមកដេញដាល់សួរពីតំណែងរបស់គេហ្នឹងជាមួយនឹងរិនឈូថាវាអ្ហ្មីអ្ហ្មីតាក់តងគ្នាមែនអត់អីចឹងតទៅពេលហើយវ៉ាន់វ៉ាន់យើងរត់ចូលបន្ទប់វិញឡើងលឿនអត់មានបានឆ្លើយជាមួយគេដោយសារតែធម្មតាគេជាហ្វេនស្រីសែងរបស់រិនឈូហ្នឹងចឹងតែមានដំណឹងអីគេមកតាមហើយហើយសម័យទៅកាន់រឿងយប់មិញពេលដែលនាងបើកទ្វារបន្ទប់ទឹកនោះមិនឃើញមិត្តភ័ក្ដិរបស់រិនឈូនៅពេញបន្ទប់ទឹកហើយបន្ទប់ទឹកហ្នឹងជាបន្ទប់ទឹករបស់មនុស្សប្រុសវ៉ាន់វ៉ាន់ថាមិនត្រូវទេបន្ទប់ទឹកនេះបន្ទប់ទឹកស្រីតើមិនបានមានមនុស្សប្រុសច្រើនម៉េចនាងប្រហែលនាងថានាងប្រហែលជានាងសវងហើយឆៅឆៅក៏ថាបណ្ដាយើងអត់សវងទេយើងក៏ឃើញដែរវ៉ាន់វ៉ាន់ក៏បើកទ្វារមើលម្ដងទៀតមើលទៅច្បាស់មែនថាសិតតែពួកប្រុសប្រុសនៅនឹងហើយគេបានដៀងភ្នែកឲ្យមើលស្លាកបន្ទប់ទឹកនៅមាត់ទ្វារនឹងទៀតហើយម្នាក់ក្នុងចំណោមគេហ្នឹងបានស្រែកប្រាប់រិនឈូដែរដែលនៅក្នុងបន្ទប់ទឹកហ្នឹងថារិនឈូឯងឮអត់ដែលចង់តាមញ៉ាយឯងរិនឈូដែរចេញពីបន្ទប់ទឹកមកថាយើងបានឮហើយខ្មាស់គេយកតែមែនតែអ្នកអើយភ្ញាក់ពីការសម័យមកវិញវ៉ាន់វ៉ាន់ណាបានតែសួរឆៅឆៅថាមានរឿងអីកើតឡើងហើយឆៅឆៅថាឯងចូលមើលព័ត៌មាននៅសាលាឯងកំពុងតែល្បីពេញហ្នឹងហើយយើងប្រាប់ឯងហើយថាកុំឲ្យលេងសើចជាមួយរិនឈូប៉ុន្តែឯងនឹងពិបាកនិយាយគ្នាពេកហើយវ៉ាន់វ៉ាន់ក៏បានចូលមើលព័ត៌មាននៅសាលារបស់គេមែនឃើញថាគេបង្ហោះរូបភាពរបស់នាងនឹងជាមួយនឹងរិនឈូហើយបើមើលខមមិននៅក្នុងរូបភាពនឹងវិញណាគេថាអូលើកទី1ហើយដែលយើងឃើញរិនឈូហើយញោមបែបហ្នឹងហើយបើមើលទៅលូវ៉ាន់វ៉ាន់ហ្នឹងដូចមិនស៊ីគ្នាជាមួយនឹងរិនឈូសោះហើយអ្នកខ្លះទៀតក៏គេនិយាយថាពួកគេនៅនឹងដែរពេលលូវ៉ាន់វ៉ាន់ហ្នឹងស្រែកថាតាមញ៉ែរិនឈូត្រូវហើយត្រូវហើយយើងក៏ឃើញនាងដើរតាមរិនឈូដែរពេលតលៀងដៃហ្នឹងហើយសុំចម្លើយពីគេទៀតនាងដើរតាមគេរហូតទៀតដូចអញ្ចឹងហើយយើងលួចថតពួកគេបាត់បកមកវ៉ាន់វ៉ាន់វិញគេថាអ្នកណាដើរតាមអ្នកណាយើងមិនដឹងថារិនឈូនឹងជាអ្នកណាគេផងហើយបើស្រីស្រីនៅមុខបន្ទប់គេវិញនៅតែគួរទ្វារឲ្យបើកទ្វារមកនិយាយគ្នាសិនមកអីចឹងវ៉ាន់វ៉ាន់យើងកាន់តែយ៉ាប់យើងនៅពេលនេះមកដល់ខាងក្រៅសុំបីតាអ៊ីអ៊ីជាសន្តិសុខនៅដ ோம் របស់គេហ្នឹងក៏កំពុងតែនិយាយគ្នាវារឿងរបស់វ៉ាន់វ៉ាន់ដ
ដែរវ៉ាន់វ៉ាន់ណាលួចចេញមកក្រៅទាំងពាក់មួកពាក់អីទៀតប៉ុន្តែនៅតែមានអ្នកស្គាល់នាងហ្នឹងវ៉ាន់វ៉ាន់ឥឡូវប្រៀបដូចជាតារាល្បីក្នុងសាលាអញ្ចឹងដាតាក៏មានអ្នកស្គាល់នាងដែរហើយមកដល់បន្ទប់រៀនហ្នឹងមិត្តភក្តិគេហ្នឹងនាំគ្នាមើលមកវ៉ាន់វ៉ាន់ហ្នឹងដូចមនុស្សចម្លែកដែរអញ្ចឹងហើយក៏មានមនុស្សប្រុសម្នាក់បានយកកដាស់ព័ត៌មានអីឲ្យគេអញ្ចឹងប៉ុន្តែវ៉ាន់វ៉ាន់ណាស្មានតាគេហ្នឹងមកដេញដោសួរនាំនាងអីអញ្ចឹងហើយគេក៏បានស្រែកមួយទំហឹងថាខ្ញុំមិនស្គាល់រិនឈូនឹងទេខ្មាស់គេទៀតហើយមិនបាច់ហ៊ានអីទេហត់ចេញក្រៅថ្នាក់ហ្មងគេគ្នាគ្រាន់តែយកកដាស់ហ្វមឲ្យសោះហ្នឹងវ៉ាន់វ៉ាន់ណាទ្រាំលេខបានណាក៏មករិនឈូនៅក្លឹបហែទឹកមកដល់ហ្នឹងឃើញរិនឈូកំពុងតែបដាច់ខ្លួនលើទឹកគេស្មានតារិនឈូហ្នឹងលងទឹកក៏បានសវ័យសវាហូរលោទឹកជួយប៉ុន្តែភ្លេចថាអត់ចេះហែទឹកហើយក៏បានយកដងមួយដូចអណោះអញ្ចឹងយកមកកែរិនឈូហើយទៅពេលហើយរិនឈូក៏បានចាប់ទាញដងហ្នឹងមកព្រោះគេកំពុងតែដេកលក់ហើយភ្ញាក់អំចាប់ទាញមកហើយតែឲ្យធ្វើឲ្យវ៉ាន់វ៉ាន់ធ្លាក់ចូលក្នុងទឹកបដាយរិនឈូសួរថាមុននឹងនាងធ្វើអីហើយវ៉ាន់វ៉ាន់ក៏ថាខ្ញុំជួយលោកតាឃើញលោកលងទឹករិនឈូថាគេងុយពេកអញ្ចឹងហើយគេដេកលើទឹកទៅហើយវ៉ាន់វ៉ាន់គិតអាក្រក់ទៀតហើយថាគេជាមនុស្សភេទអីនឹងដេកលើទឹកទៀតរិនឈូជាមនុស្សអត់សូវចូលចិត្តនិយាយច្រើនទេហើយគេបំរុងនឹងដើរចេញវ៉ាន់វ៉ាន់ក៏ហៅឲ្យឈប់សិនមានរឿងមួយដែលលោកប្រហែលជាមិនទាន់ដឹងហើយរិនឈូក៏តបភ្លាមថាខ្ញុំមិនចាប់អារម្មណ៍ទេវ៉ាន់វ៉ាន់ថាលោកត្រូវតែចាប់អារម្មណ៍មានពាក្យចចាមអារម្មណ៍តាក់ទងនឹងរឿងយើងមានតំណែងជាមួយគ្នាដើម្បីជៀសវាងរឿងមិនពិតទាំងនោះនឹងជៀសវាបញ្ហាផងខ្ញុំគិតថាពួកយើងទាំងពីរគួរតែបញ្ជាក់វាឲ្យបានច្បាស់ទាំងអស់គ្នាទៅហើយរិនឈូនិយាយមួយម៉ាត់ឡើងខ្លីថាខ្ញុំរវល់វ៉ាន់វ៉ាន់នៅតែស្ទាក់មុខទៀតថានោះជាកំហុសខ្ញុំថ្ងៃនោះឲ្យខ្ញុំសុំទោសម្ដងទៀតណាខ្ញុំអាចចេញថ្លៃប៉ិតឲ្យលោកបានខ្ញុំក៏អាចធ្វើបង្អែមឲ្យលោកញ៉ាំបានដែរបើសិនមកលោកមិនជួយដោះស្រាយខ្ញុំទេវាក៏អយុត្តិធម៌សម្រាប់ខ្ញុំដែររិនឈូក៏ថាពាក្យចចាមអារាមនឹងសាបទៅដល់ខ្លួនឯងខ្ញុំមិនចង់បកស្រាយអីទេវ៉ាន់វ៉ាន់ណាអង្វរសុំឲ្យតែគេនិយាយតែមកឃ្លាក៏បានដែរហើយទៅពេលហើយគេថាលោកមិនដឹងឯងនៅលើ website សាលាគេនិយាយពីខ្ញុំដេញតាមលោកគ្រប់គ្នាសុំតែមាត់ទ្វារបន្ទប់ខ្ញុំហ្នឹងក៏មានអ្នកនៅចាំដែរបើរឿងនៅតែអញ្ចឹងតើឲ្យខ្ញុំដើរហៅឲ្យម៉េចទៅរិនឈូថានេះក៏មិនត្រូវណានាងជាអ្នកនិយាយខ្លួនឯងមិនសមមិនទេថាតាមញ៉ាយខ្ញុំវ៉ាន់វ៉ាន់ថានោះមកពីខ្ញុំសវងតេខ្ញុំចេះតែនិយាយលេងទៅដោយឃើញរិនឈូមើលមុខរបស់គេពេកគេក៏សួរថាលោកមែនគិតថាខ្ញុំហ្នឹងចូលចិត្តលោកមែនណែហើយរិនឈូក៏ថាគ្មានរឿងអីដែរមិនអាចកើតឡើងបានទេលើលោកហ្នឹងវ៉ាន់វ៉ាន់ណារបៀបថានាងមិនចាប់អារម្មណ៍មែនក៏និយាយទៀតថាលោកគិតថាអញ្ចឹងខ្ញុំពិតជាមិនចាប់អារម្មណ៍លោកមែនលោកមិនជឿខ្ញុំទេលោកហាត់សក់ខ្ញុំមើលខ្ញុំមកជួបលោកតែមិនទាន់បានកក់សក់ផងថ្ងៃហ្នឹងមើលឲ្យច្បាស់មើលខ្ញុំអត់ទាំង make up ផងនេះឲ្យទៅស្រឡាញ់លោកយ៉ាងម៉េចបើលោកមិនជឿស្ទាបសក់ខ្ញុំមកនេះឲ្យសិតតែប្រេងដោយវ៉ាន់វ៉ាន់ណាបានចាប់ដៃរិនឈូឲ្យមកស្ទាបសក់ក្បាលគេនោះទាញទៅទាញមកក៏ជ្រុលខ្លួនទៅលើរិនឈូវ៉ាន់វ៉ាន់ហ្នឹងក៏ខូចទៀតបានស្ទាបងាយទ្រូងរបស់រិនឈូហើយទៅវិញឲ្យរិនឈូក៏និយាយថាក្រែងនាងថានាងចូលចិត្តខ្ញុំអីហើយបើនៅតែស្ទាបខ្ញុំទៀតខ្ញុំនឹងហៅប៉ូលីសមកចាប់ហើយវ៉ាន់វ៉ាន់ណាក៏ដកខ្លួនចេញវិញដែរនិយាយថាសុំទោសផងមកពីសាច់ដុំទ្រូងរបស់លោកហ្នឹងឯងគួរចាប់អារម្មណ៍ពេកវាដូចនឹងគំរូសាច់ដុំដែលខ្ញុំបានរៀនខ្ញុំមានចំណាប់អារម្មណ៍តែលើសាច់ដុំនោះពេកតែលោកអាចឲ្យខ្ញុំរៀនពីវាបន្តិចទៀតបានអត់ហើយរិនឈូក៏ថាដេកសម័យអើហើយគេក៏បានដើរចេញកន្លែងនេះអដមីននិយាយសម្ដីទូរៀងច្រើនបន្តិចឯងព្រោះឈុតនេះវាជាឈុតសំខាន់ទូឯកយើងបាននិយាយប្រតិកម្មគ្នាប៉ុន្តែបានសម្ដីទៅខាងស្រីនឹងឯតួប្រុសយើងវិញអត់សូវនិយាយទេព្រោះអីគេអត់ចូលចិត្តតំណែងច្រើនវ៉ាន់វ៉ាន់ណានៅតែតាមរិនឈូដល់បន្ទប់ផ្លាស់កៅអីហ្នឹងទទូចចង់ឲ្យគេជួយនាងប៉ុន្តែរិនឈូគេអត់មាននិយាយអីឯងគេបានបោះកសែងឲ្យនាងតែមួយទឹកចេញទៅឯវ៉ាន់វ៉ាន់ណាងាកទៅក៏ឃើញមានតែបន្ទប់ទឹកប្រុសដឹងតែនាងគិតអត់ឈូប្រាប់វ៉ាន់វ៉ាន់ឲ្យទៅមួយទឹកទាំងអស់គ្នាទៅពេលហើយវ៉ាន់វ៉ាន់យើងដឹងឲ្យគេទៅមួយទៅហើយរិនឈូក៏ថាមួយទាំងអស់គ្នាហ្មងហើយវ៉ាន់វ៉ាន់ថាឲ្យលោកឈួរទេស្រីប្រុសមួយទឹកជាមួយគ្នាយ៉ាងម៉េចមិនបានខ្ញុំត្រូវមួយទឹកជាមួយលោកលោកបំពេញផ្លូវភេទឲ្យចាំមើលខ្ញុំនឹងប្តឹងលោកទៅពេលហើយរិនឈូទ្រាំបានណាក៏ចាប់ក្បាលវ៉ាន់វ៉ាន់ណាបង្វល់ឲ្យចាំបន្ទប់ទឹកស្រីហ្មងតើហើយនិយាយថាបើនាងមួយទឹក
េអាចចាក់ចាញ់បានតែបើឈឺក៏មកបន្ទោសខ្ញុំមិនសោះព្រិនឈូក៏បានយកសម្លៀកបំពាក់របស់គេនឹងឲ្យវ៉ាន់វ៉ាន់ផ្លាស់ចាញ់និយាយទៅវ៉ាន់វ៉ាន់យើងអាម៉ាស់មុខរហូតនឹងតាមផ្លូវទៅដុំរបស់គេវិញនឹងវ៉ាន់វ៉ាន់ដើរម្នាក់ឯងនឹងក៏ចេះតែឆ្ងល់មិនបានគេសម្លឹងមើលនាងមែនទៅពេលហើយតើមិនទៅរិនឈូក៏ពុកតែដើរពីក្រោយនាងដែរដែលសំខាន់ណាគឺក៏ពុកតែពាក់ឈុតដូចគ្នានឹងវ៉ាន់វ៉ាន់ណាគ្នាខំដើរលឿនទៅពេលហើយរិនឈូក៏កាន់តែដើរលឿនដែរវ៉ាន់វ៉ាន់សួរថាមិនលោកចេះតែដើរតាមខ្ញុំរហូតអញ្ចឹងខែងខ្ញុំប្រាប់ហើយថាយើងមិនគួរឲ្យគេឃើញនៅជាមួយគ្នាអញ្ចឹងទេលោកគួរតែមកក្រោយខ្ញុំ10នាទីបានត្រូវរិនឈូថាមកពីនាងទៀតពេកហើយដើរយឺតខ្លួនឯងសោះក៏មកបន្ទោសខ្ញុំរិនឈូអត់មកដល់មកទេប៉ុន្តែចេះឌឺគេដែរហ្នឹងវ៉ាន់វ៉ាន់ណាទ្រាំលេខបានណាក៏ឈប់ដើរឲ្យថាឲ្យរិនឈូថាលោកនៅឲ្យឆ្ងាយពីខ្ញុំបានទេតរតែពេលអញ្ចឹងទៅពីរអ្នកនោះគេមើលមកឃើញថាវ៉ាន់វ៉ាន់ហ្នឹងដូចកំពុងតែដេញតាមរិនឈូគេថាមិនបាននាងធ្វើអញ្ចឹងឡោះនាងពិតជាខ្លាហានមែននៅសាលាយើងគ្មានអ្នកណាហ៊ានដើរតាមរិនឈូគ្រប់ពេលបែបនេះទេនាងពិតជាឈួតដោយសារស្នេហាវ៉ាន់វ៉ាន់ណានៅក្នុងចិត្តថាគ្មានស្នេហាអីទេប៉ុន្តែតម្លៃរបស់ខ្ញុំមិនបានដើរតាមគេចាំមើលយើងធ្វើឲ្យឃើញថានរណាដើរតាមនរណាឲ្យច្បាស់វ៉ាន់វ៉ាន់ណាក៏ហត់មួយទំហឹងទៅមុខរិនឈូបដោតតែរត់អញ្ចឹងមិនបាននៅមុខគេកុំឲ្យគេថាយើងដេញតាមគេទៀតមកកាន់ថ្នាក់រៀនម្ដងអ្នកគ្រូក៏បានចែកក្រដាស់ដែរប្រឡងការពីលើកមុននោះទៅពេលហើយអ្នកគ្រូក៏គាត់បានបដែបដៅថាជាគ្រូម្នាក់ឯអ្នកគ្រូមិនហាមថាមិនឲ្យមានទំនាក់ទំនងស្នេហាទេប៉ុន្តែក្នុងនាមជាសិស្សមិនត្រូវដាក់រតេះមកខាងមុខសិស្សទេជាពិសេសអ្នកទាំងអស់គ្នាជានិស្សិត8អនាគតទៅត្រូវមានទំនួលខុសត្រូវលើជីវិតអ្នកដទៃកុំធ្វើប្រហែសក្នុងការសិក្សាក៏ព្រោះតែស្នេហាអ្នកគ្រូនិយាយហើយម្នាក់ម្នាក់នាំគ្នាមើលមកកាន់វ៉ាន់វ៉ាន់ទាំងអស់គ្នាពួកគេដឹងហើយថាអ្នកគ្រូនឹងចង់និយាយឲ្យវ៉ាន់វ៉ាន់នឹងវ៉ាន់វ៉ាន់ណាតំបងគេយកกระดาษប្រឡងនឹងយកមកបាំងមុខតែគេគិតថាខ្ញុំគ្មានស្នេហាផងរឿងអីត្រូវរួចខ្លួនហើយស្រាប់តែរិនឈូនឹងបានដើរចូលមករៀននៅថ្នាក់គេដែរអ្នកគ្រូប្រាប់ថារិនឈូចាប់ពីថ្ងៃហ្នឹងទៅនឹងនៅរៀនថ្នាក់យើងដែរសំខាន់តែពេលដែលគេដើរមកគេញញឹមដាក់វ៉ាន់វ៉ាន់ទៀតញញឹមដូចមិនស្រស់ហើយពួកអីមិនដែរញញឹមផងនឹងរិនឈូគេក៏បានទៅអង្គុយតុកក្រោយវ៉ាន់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 យើងរៀនមិនចូលទេពួកអីគេមានអារម្មណ៍ថារិនឈូនឹងចេះតែមើលមកគេរហូតហើយគេក៏សុំឆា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 ដូរកន្លែងគ្នាហើយទៅពេលហើយគាត់តែគេហៅគូតែបន្តិចអ្នកគ្រូក៏ចាប់គេបានហើយថាឲ្យបដោយលូវ៉ាន់វ៉ាន់កើតអីហ្នឹងដៃកូននឹងក៏អីមែនហើយមិត្តរួមថ្នាក់គេណាក៏នាំគ្នាសើចវ៉ាន់វ៉ាន់ឡើងពេញនឹងវ៉ាន់វ៉ាន់ណាក៏គិតក្នុងចិត្តថាបន្លានៅក្រោយខ្នងវាយ៉ាប់យើងជាងដៃកូទៅទៀតអេរិនឈូគេសម័យថាមិនបាន់គេមករៀននៅថ្នាក់ហ្នឹងគឺដោយសារតែគេចង់ទៅបង្រៀនក្មេងៗនៅមណ្ឌលកុមារកំព្រាត្រង់ចំណុចកន្លែងហ្នឹងគឺគេអត់តាមបច្ចៈយើងច្បាស់ទេថាអរិនឈូហ្នឹងគាត់នឹងរៀនអីគេប្រហែលជាគាត់រៀនអនុបណ្ឌិតហើយគាត់ចាប់យកជំនាញវិទ្យាសាស្ត្រកុំព្យូទ័រអាហ្នឹងនៅបន្តិចទៀតបានយើងដឹងគ្រូរបស់រិនឈូក៏ប្រាប់ថាអឺឯងតំណាងសង្គមរបស់ឯងប្រឡងបានល្អផងហើយថែមទាំងមានមុខមាំអញ្ចឹងទៀតទៅបរៀនក្មេងៗយ៉ាងម៉េចប្រហែលជាទៅនឹងដូចទៅធ្វើបាបក្មេងៗវិញទេរិនឈូគេក៏ប្រាប់លោកគ្រូវិញថាគេមិនចោះចាញ់ទេគេនឹងទៅរៀនម៉ងសង្គមម្ដងទៀតហើយគ្រូក៏ថាមិនបាច់ទេឯងចេះញញឹមផងហ្នឹងរិនឈូគេថាគេចេះញញឹមតើហើយលោកគ្រូក៏ថាឲ្យញញឹមឲ្យគាត់មើលបន្តិចមកអញ្ចឹងរិនឈូថាចាំថ្ងៃក្រោយទៅលោកគ្រូថាថ្ងៃក្រោយថ្ងៃណាទៀតឯងទៅក្រៅឲ្យបានច្រើនទៅពេលទំនេរតំណាក់ទំនងជាមួយអ្នកដតីឲ្យបានច្រើនធ្វើឲ្យចោះចំណោមនឹងគេដោយសារតែលោកគ្រូប្រាប់គេអញ្ចឹងឲ្យបានរិនឈូខំផឹងសម្លឹងមើលវ៉ាន់វ៉ាន់ឲ្យញញឹមដាក់គេវ៉ាន់វ៉ាន់ហ្នឹងក៏បានប្រាប់ទៅឆាវឆាវថាព្រះអើយើងមិនដឹងថាសរសៃភ្នែកយើងមានបញ្ហាឬមួយក៏មាត់របស់រិនឈូហ្នឹងទាញដំណើរការមិនល្អគេប្រហែលជាត្រូវទៅជួបគ្រូពេទ្យសរសៃវិសាទហើយមែនតើវ៉ាន់វ៉ាន់ឯងគិតអញ្ចឹងអេដមីនក៏គិតថាមាត់របស់រិនឈូហ្នឹងដូចចម្លែកឲ្យញញឹមទៅដូចមនុស្សយន្តអញ្ចឹងហើយគ្រាន់តែលើកណ្ដឹងចាប់មកហៀនណាវ៉ាន់វ៉ាន់ណារៀបចំឲ្យវ៉ាន់រត់គេចហ្មងពួកអត់ចង់ទៅហៀនបន្តឲ្យមានអារម្មណ៍ថាដូចទៅតខ្លាំងហ៎វ៉ាន់វ៉ាន់គេចមករៀនមែនប
ន្តែគេបានមកលេងម៉ាក់ប៉ារបស់គេដែលផ្ទះគេហ្នឹងគឺលក់ផ្លែឈើហើយម៉ាក់របស់គេគាត់តែឃើញវ៉ាន់វ៉ាន់គាត់ក៏បានសួរថាឯងមកជាមួយនឹងអានចាសៀនមែនក្រូចថ្ងៃហ្នឹងល្អហើយឲ្យគេមកយកឲ្យម៉ាក់របស់គេផងហើយវ៉ាន់វ៉ាន់ថាកូនអត់ទៅទេកូនមិនដឹងថាគេហ្នឹងមកផ្ទះអត់ផងម៉ាក់របស់វ៉ាន់វ៉ាន់គាត់ក៏បាននិយាយទៀតថាម៉ាក់នឹងប៉ាមិនប្រកាន់ទេពួកឯងទាំងពីរស្គាល់គ្នាតាំងពីតូចវាល្អដែលពួកឯងនៅជាមួយគ្នាម៉ាក់ប៉ាមិនចំទាស់ទេវ៉ាន់វ៉ាន់ក៏ប្រាប់ទៅកាន់ម៉ាក់របស់គេទាំងទឹកភ្នែកអលីងអលងថាអូកូននៅជាមួយនឹងអានចាសៀនមិនកើតគឺគេមានមិត្តស្រីហើយម៉ាក់របស់វ៉ាន់វ៉ាន់គាត់ក៏ថាគេមានមិត្តស្រីហ៎ល្អហើយអញ្ចឹងម៉ាក់គិតយូរថាពួកឯងទាំងពីរមិនសមគ្នាគេមិនច្បាស់លាស់ផងម៉ាក់ឃើញគេមើលថែឯងរហូតហ្នឹងមិនចឹងមិនម៉ាក់គិតថាគេហ្នឹងស័ក្តិសមនឹងកូនកូនម៉ាក់ល្អសឹងអីតែពិតទៅម៉ាក់របស់វ៉ាន់វ៉ាន់ហ្នឹងក៏មើលទៅដឹងថាកូនរបស់គាត់ហ្នឹងខូចចិត្តដែរអញ្ចឹងមិនគាត់និយាយលួងលោមវ៉ាន់វ៉ាន់ទៅបើប៉ែរបស់វ៉ាន់វ៉ាន់វិញគាត់ថាគាត់ចេញមកឃើញវ៉ាន់វ៉ាន់មកដល់ទេហ៎គាត់ក៏បានថាអឺគាត់ទៅក្រៅទិញគ្រឿងទេសខ្លះឲ្យដើម្បីធ្វើមកហូបមកຕົកធំឲ្យកូនស្រីរបស់ប៉ានៅពេលដែលប៉ាម៉ាក់របស់គេចេញទៅអស់ទៅក៏ដល់វេនវ៉ាន់វ៉ាន់ណានៅចាំហាងម្ដងរិនឈូគេក៏បានមកហាងនេះដើម្បីទិញផ្លែឈើដែរវ៉ាន់វ៉ាន់ណាគាត់តែឃើញក៏បំរុងថារត់គេចប៉ុន្តែគេក៏នឹកឃើញថាអឺមិនត្រូវនេះមិនមែនសាលាផងមិនបានខ្ញុំទៅរត់គេចផ្ទះខ្ញុំតើខ្លាចអីវ៉ាន់វ៉ាន់ក៏បងមកសួររិនឈូវិញថាតើលោកមកទីនេះធ្វើអីរិនឈូគេថាគេមកទិញផ្លែឈើឲ្យសមាជិកនៅក្លឹបរបស់គេហើយហាងរបស់នាងហ្នឹងទទួលបានផ្កាយខ្ពស់ជាងគេនៅលើអនឡាញវ៉ាន់វ៉ាន់ណាគេមិនចង់លក់អាវទេតែរិនឈូថាខ្ញុំកំពុងមានបញ្ហាជាមួយនឹងមុខវិជ្ជាតំណែងសង្គមលោកគ្រូឲ្យខ្ញុំអនុវត្តភាពរុះរាយវ៉ាន់វ៉ាន់សួរថាលោកធ្លាក់មកសង្គមរិនឈូថាមិនចឹងទេហើយវ៉ាន់វ៉ាន់ថាអញ្ចឹងបានបន្ទុកប៉ុន្មានរិនឈូថាគេបាន59ហើយវ៉ាន់វ៉ាន់ណាអស់សំណោចសិស្សប៉ាកែអីបានបន្ទុកតិចម៉េះគេសួរហើយឆ្លើយខ្លួនឯងទៀតថាតើលោកធ្លាក់មុខវិជ្ជាអីមុខវិជ្ជាសង្គមហើយអញ្ចឹងលោកមិនមករៀនដោយប៉ាតាមងឃ្លៀនលេខរបស់ខ្ញុំវិញរិនឈូក៏ថាគេចង់រៀនបន្ថែមមុខវិជ្ជាវិទ្យាសាស្ត្រកុំព្យូទ័រនិងបច្ចេកទេសវិធានបទពិភពវៃឆ្លាតរបស់មនុស្សនិងបញ្ញាសុបនិមិត្តចង់និយាយថាបញ្ញាសុបនិមិត្តនឹងការបង្កើតអីដែលជំនួសឲ្យបញ្ញារបស់មនុស្សអញ្ចឹងណាអញ្ចឹងហើយបានរិនឈូគេថាគេមករៀននឹងគឺដោយសារតែគេចង់ដឹងពីតំណែងតំណងបែបបត់របស់មនុស្សហើយនិងប្រព័ន្ធវាសាទអញ្ចឹងហើយបានគេត្រូវរៀនអីដែលពាក់ព័ន្ធហើយវ៉ាន់វ៉ាន់ក៏ថាចុះលោកមិនមិនទៅរៀនថ្នាក់មួយទៀតទៅគេក៏រៀនម៉ោងនឹងដែរហើយថ្នាក់នោះពូកែជាងថ្នាក់ពួកខ្ញុំទៀតវាស័ក្តិសមជាមួយលោករិនឈូនិយាយថាថ្នាក់មួយទៀតដែលប៉ាតាមងឃ្លីនិកអានចាសៀនបាននិទេសល្អនៅថ្នាក់នោះគ្រាន់តែរិនឈូនឹកដើមចាសៀនភ្លាមមានណាវ៉ាន់វ៉ាន់ក៏ប្រទះឃើញថាចាសៀនហ្នឹងដើរតម្រង់មកហាងគេហើយគេក៏គិតថាថ្ងៃនេះជាថ្ងៃអ្វីទៅលោកហើយក៏រត់ទៅពួនដែលធ្វើសញ្ញាឲ្យរិនឈូនឹងហាមប្រាប់ចាសៀនហ្នឹងថាគេនៅនឹងទៅពេលហើយគ្រាន់តែចាសៀនមកដល់គេក៏បានសួរថាសិស្សច្បងមិនបានសិស្សច្បងនៅទីនេះហើយវ៉ាន់វ៉ាន់នៅឯណានេះជាផ្ទះរបស់នាងវ៉ាន់វ៉ាន់ណាខំកវីក្បាលឡើងចង់ជ្រុះក្បាលហើយនឹងឯរិនឈូវិញចង្អុលប្រាប់ចាសៀនឡើងតំណងរបស់គេវ៉ាន់វ៉ាន់នេះបែបត្រូវទៅរកគ្រូស្រោចទឹកឲ្យមើលទៅចាសៀនក៏បាននិយាយទៅកាន់វ៉ាន់វ៉ាន់ថាខ្ញុំតាមរកឯងគ្រប់ទីកន្លែងឯងព្រោះអីខ្ញុំចង់បើកបាយឯងហើយពីថ្ងៃមុនហ្នឹងគឺជាកំហុសខ្ញុំដែលទុកឯងនៅតែម្នាក់ឯងចាសៀនក៏និយាយពាក្យថាសុំទោសហើយក៏អរគុណដែលជួយគេកាលពីលើកមុនហ្នឹងគឺជួយឲ្យគេហ្នឹងត្រូវរើជាមួយនឹងលាំងសែហើយវ៉ាន់វ៉ាន់ក៏ថាគេអត់ទៅឯងល្អឯងដែលអ្នកទាំងពីរហ្នឹងត្រូវគ្នាវិញឯងមិនបាច់ចាំបាច់សុំទោសយើងអីទេអរិនឈូវិញគេអត់បានទាំង9ផងហ្នឹងក៏គេនិយាយថាជួបជាមួយនឹងលាំងសែមនុស្សផ្លាច់មុខអញ្ចឹងគេនឹងទៅ
ពួកអីដើម្បីបានបង្កើតតំណែងតំណងថ្មីហ៎ឯវ៉ាន់វ៉ាន់វិញនឹកឃើញថាអីអត់បានទេរិនឈូនឹងដឹងរឿងដែលនាងផឹកសវឹងហើយនិយាយអីផ្ដេសផ្ដាសហ៎ទៅពេលហើយទៅគេក៏ថាគេទៅដែរអញ្ចឹងមកដល់កន្លែងញ៉ាំអីគឺថាអង្គុយតុកតលមុខគ្នាអញ្ចឹងទៅហើយវ៉ាន់វ៉ាន់ដបងរៀងអមអៀនអមអៀនញ៉ាំរិញមិនសូវសមដែរពួកអីមានអារម្មណ៍ថាតើតើជាមួយនឹងមិត្តភ័ក្ដិរបស់ខ្លួនឯងអញ្ចឹងណាប៉ុន្តែចុងក្រោយនាងក៏ចាប់ផ្ដើមនិយាយមុនគេទៅថាអបអរអ្នកទាំងពីរដែលបានត្រូវរើគ្នាវិញអញ្ចឹងណាអូហើយម្នាក់ស្រីដែលអង្គុយជាប់ជាមួយនឹងចាសៀនហ្នឹងគឺជាលៀងសែដែលយើងបានរំលឹកឈ្មោះនាងច្រើនដងហើយប៉ុន្តែយើងទៅមិនដឹងឃើញរូបរាងនាងពិតប្រាកដដែរយើងមើលទៅនាងរបៀបថាដូចជារៀងរបៀបខ្ជុះខ្ជូនអញ្ចឹងណាបានជាថែបរបស់ចាសៀនហ្នឹងលៀងសែគេក៏បានសួរទៅកាន់វ៉ាន់វ៉ាន់ថាវ៉ាន់វ៉ាន់ឯងពិតជាមិនខឹងនឹងយើងមែនអត់ហើយវ៉ាន់វ៉ាន់គេនិយាយពីម្ដងទៅគេថាគេពិតជាមិនខឹងមែនពិតជាមិនខឹងមែនជឿទៅវ៉ាន់វ៉ាន់និយាយអញ្ចឹងគឺដោយសារតែមិត្តភាពទេបើមិនមែនមិត្តភាពតែយកតែយកហ្មងចាសៀនក៏បាននិយាយទៅកាន់វ៉ាន់វ៉ាន់ថាលៀងសែខ្លាចឯងខឹងបានពួកយើងទាំងពីរហ្នឹងមិនតន់ហ៊ានប្រាប់ឯងបានលឿនជាងនេះថ្ងៃនេះយើងទាំងពីរចង់សុំទោសទៅកាន់ឯងដែលផ្ទាល់ហើយវ៉ាន់វ៉ាន់ប្រាប់ចាសៀនថាកុំឲ្យធ្វើបាបលៀងសែបើហ៊ានតែធ្វើបាបគឺគេនឹងរហឿងហីហើយឲ្យឈប់ទិញទឹកស្ដាយឲ្យគេទៀតកុំឲ្យមានគេយកច្រឡំអីអញ្ចឹងលៀងសែនិយាយថាតិចរិនឈូយកច្រឡំទៅវ៉ាន់វ៉ាន់ពាក្យចចាមរាមឯងជាមួយនឹងរិនឈូគឺពិតមែនអត់ហើយរិនឈូវិញឆ្លើយឡើងលឿនថាពិតហើយរិនឈូនឹងអត់ដឹងថាគេសួរវាអីហ្នឹងចេះតែឆ្លើយពិតរហូតនិយាយទៅភ្លេចចាប់អារម្មណ៍ជាមួយនឹងរិនឈូរិនឈូនឹងអត់ចេះនិយាយអីទេគេនិយាយអីគឺថាបតោតាមពីក្រោយគេនឹងអត់ដឹងស្អីហ្មងតទៅពេលហើយវ៉ាន់វ៉ាន់គ្នាប្រតិកម្មថាមែនទេមែនទេហើយបានរិនឈូភ្ញាក់ខ្លួនវិញថាគេសុំដកពាក្យវិញមកមើលនៅក្នុងបន្ទប់ទឹកវិញលៀងសែនិយាយគ្នាជាមួយវ៉ាន់វ៉ាន់ថាបើឯងចង់តាមញ៉ែនរណាម្នាក់នៅសាលាយើងឯងគួរតែរៀនតបតែងខ្លួននៅនេះជាក្រែមប្រែនថ្មីយើងឲ្យឯងការដែលយើងទៅផ្លាស់ប្ដូរសាលាមកគឺមានគេធ្វើបាបយើងហើយយើងក៏អរគុណឯងដែរដែលបានជួយយើងសម្រាប់រឿងកន្លងមកត្រូវឲ្យវ៉ាន់វ៉ាន់យើងបានលើពីតំណែងតំណងរបស់ឯងជាមួយនឹងរិនឈូយើងពិតជាសប្បាយចិត្តជាមួយនឹងដំណឹងនេះណារិនឈូជាមនុស្សប្រកាយម្នាក់នៅក្នុងសាលាយើងវ៉ាន់វ៉ាន់ថ្ងៃក្រោយពួកយើងទាំង4នាក់អាចទៅក្រៅជាមួយគ្នាបានញឹកញាប់ពួកយើងនឹងមើលថែឯងកុំឲ្យឯងឈឺចាប់ដោយពេលលៀងសែនិយាយចង់ហើយគេក៏បានមើលទៅទឹកមុខវ៉ាន់វ៉ាន់បែបស្ទាក់ស្ទើរហើយនាងក៏បាននិយាយបន្ថែមទៀតថាឯងច្បាស់ជាស្រឡាញ់រិនឈូយូរមកហើយត្រូវអត់ខ្ញុំលើថាមានមនុស្សស្រីជាច្រើននៅសាលាដែលចាប់អារម្មណ៍លើគេប៉ុន្តែគ្មាននរណាហ៊ានតាមញ៉ាយគេទេវ៉ាន់វ៉ាន់ក៏ខឹងទប់លេងបានហើយបោកក្រែមចោលហ្មងហើយគេនិយាយថាឯងមិនមែនភ្លើទេឯងដឹងច្បាស់ហើយថាយើងស្រឡាញ់អានចាស៊ីប៉ុន្តែឯងបែរជាតាក់ទងគ្នាហើយលាក់ជាមួយយើងអស់រយៈពេល2ឆ្នាំទៀតយើងខ្លាចជាមនុស្សល្ងង់បំផុតដែលឯងបោកលៀងសេឲ្យយើងរាប់ឯងជាមិត្តល្អរបស់យើងទើបយើងមិនប្រកាន់ប៉ុន្តែមិនមែនបានន័យថាយើងទទួលយកវាបានឬមិនខឹងទេវាគ្រប់គ្រាន់ហើយនឹងឯងនិយាយអស់គ្រាន់តែវ៉ាន់វ៉ាន់សម័យទេគ្មានហ៊ាននិយាយមែនតែនផងនឹងដើរតាមផ្លូវទៅផ្ទះមកគូម្នាក់ហ្មងគូខាងមុខគេកំពុងតែផ្អែមល្ហែមជាមួយគ្នារិនឈូខំនិយាយទៅកាន់វ៉ាន់វ៉ាន់ថាថ្ងៃហ្នឹងខ្ញុំអត់មិនដែរធ្វើបានល្អអត់ញញឹមប៉ុណ្ណឹងអាចនៅជាមួយក្មេងៗបាននៅសំណួរនេះវ៉ាន់វ៉ាន់ណាគ្មានចម្លើយអីទេព្រោះរវល់មើលពីអ្នកនោះហើយវ៉ាន់វ៉ាន់ណាគ្រាន់តែហុចស្ករគ្រាប់មកគ្រាប់ឲ្យហើយអរគុណសម្រាប់ថ្ងៃហ្នឹងឯងរិនឈូយកស្ករគ្រាប់ឲ្យមិនដឹងគិតអីលេងចាប់លីវ៉ាន់វ៉ាន់យកហ្មងហើយគេថាកុំមើលវាបើសិនជានាងមិនចូលចិត្តទៅផ្ទះហើយហៅរិនឈូក៏ដើរទៅបាយពីរអ្នកនឹងទៀតវ៉ាន់វ៉ាន់ក៏និយាយថារិនឈូអរគុណរិនឈូនិយាយថាលូវ៉ាន់វ៉ាន់មនុស្សស្រីអីធ្ងន់យ៉ាងនេះហើយវ៉ាន់វ៉ាន់ថាហេយ៉ាងណាក៏ខ្ញុំស្រាលជាងដំដែករបស់លោកដែរដាក់ខ្ញុំចុះតែមើលទៅរិនឈូគេអត់បានដាក់ចុះទេនៅតាលីវ៉ាន់វ៉ាន់នឹងទៅមុខអញ្ចឹងវ៉ាន់វ៉ាន់មកដល់ផ្ទះវិញគេក៏បានអស់ទូរស័ព្ទឃើញចាសៀនបង្ហោះរូបជាមួយនឹងលៀងសែហើយបានតិចមកឆាឆាក៏បានឆាតមកថាវ៉ាន់វ៉ាន់ឯងបានឃើញអត់អានចាសៀនបង្ហោះរូបជាមួយនឹងលៀងសែជាសាធារណៈពេលយើងឃើញពួកឯងទាំង3នាក់នៅជាមួយគ្នាយើងបានគិតហើយថាលៀងសែហ្នឹងចម្លែកយើងបានប្រាប់ឯងហើយ
ើយឲ្យប្រយ័ត្នជាមួយនឹងនាងបន្តិចតែឯងមិនស្ដាប់យើងទេហើយប្រាប់យើងថាគ្រាន់តែជាមិត្តភាពទៀតតើអាចមានដែរមិត្តភាពបែបមិត្តស្រីប្រុសរបៀបហ្នឹងឯងហើយនឹងអានចាសៀនហ្នឹងមិនដល់ស្នាក់នឹងទេប៉ុន្តែឯងនៅតែឲ្យពួកគេហ្នឹងនៅចិត្តស្និទ្ធជាមួយគ្នាអញ្ចឹងទៀតមានមនុស្សច្រើនណាស់មិនគេនោះមិនតែស្រឡាញ់តែជាមកស្រឡាញ់មនុស្សប្រុសដែលមិត្តល្អរបស់ខ្លួនស្រឡាញ់វិញឯងគួរតែឈប់តាក់ទងជាមួយពួកគេទៀតទៅហើយរូបពួកគេហ្នឹងយើងមើលហើយគួរឲ្យស្អប់ហើយវ៉ាន់វ៉ាន់ក៏បាន voice សម្លេងទៅឆាវឆាវវិញថាឯងកុំបារម្ភយើងនឹងដើរទៅមុខហើយយើងនឹងបំភ្លេចអានចាសៀនឲ្យបានមកដល់ឈុតល្អមើលមួយព្រឹកឡើងនៅកង់ទីនញ៉ាំអាហារវ៉ាន់វ៉ាន់ជាចៃដន្យអីទៅអង្គុយតុកជាប់ជាមួយនឹងរិនឈូតែនាងមិនទាន់ចាប់អារម្មណ៍ទេមានស្រីស្រីនៅក្រោយខ្នងគេមកតុកហ្នឹងគេកំពុងតែនិយាយដើមវ៉ាន់វ៉ាន់ថាអេនោះលូវ៉ាន់វ៉ាន់ត្រូវឯងនេះជាលើកទី1របស់យើងឯងដែលបានឃើញនាងនៅក្រៅបែបនេះនាងមើលទៅធម្មតាសោះទៅពេលហើយវ៉ាន់វ៉ាន់ឮហើយគេក៏បានដកទូរស័ព្ទមកមើលមុខគេធម្មតាខ្ញុំគិតថាខ្ញុំមើលទៅក្រាន់បាជាងពួកឯងផងឆ្លោះផ្អៀងចោះផ្អៀងឡើងក៏ផ្អៀងទៅជ្រុងមកខាងប្រទេសឃើញថារិនឈូនៅនឹងដែរហើយគេក៏បានគិតថាមិនបានគេនៅទីនេះមិនបានយើងមិនចាប់អារម្មណ៍អញ្ចឹងវ៉ាន់វ៉ាន់ណាដល់មានរឿងទៀតហើយស្រីស្រីនៅតុកម្ដាយហ្នឹងគេក៏នាំគ្នានិយាយថាក្រែងរិនឈូហើយនឹងលូវ៉ាន់វ៉ាន់ហ្នឹងតាក់តងគ្នាមិនបានពួកគេអង្គុយកន្លែងផ្សេងគ្នាអញ្ចឹងគ្នាគេហ្នឹងក៏ថាប្រហែលជាពួកគេហ្នឹងឆ្លោះគ្នាហើយមើលទៅវ៉ាន់វ៉ាន់ឮហើយក៏ឆ្លក់ទឹករិនឈូហ្នឹងក៏អញ្ចឹងទៀតគេបានយកกระดาษឈូតមាត់ហើយយកមកឲ្យវ៉ាន់វ៉ាន់អ្នកគ្រប់គ្នានៅកង់ទីនហ្នឹងនាំគ្នាងាកមើលមុខពួកគេទាំងអស់វ៉ាន់វ៉ាន់លួចសួរតិចៗថាមិនបានលោកនៅទីនេះហើយរិនឈូគេថាខ្ញុំអង្គុយនៅនឹងយូហើយទៅពេលហើយពេលដែលរិនឈូត្រឡប់ទៅកន្លែងអង្គុយរបស់គេវិញវ៉ាន់វ៉ាន់ក៏យកណូតមកសរសេរឲ្យរិនឈូគេសរសេរថាខ្ញុំនឹងធ្វើខេកឲ្យលោកដើម្បីអរគុណលោកដែលបានជួយខ្ញុំដោះស្រាយរឿងយើងបន្ទាប់ពីហ្នឹងពួកយើងគ្មានអ្វីនឹងគ្នាទៀតទេឲ្យអាស័យដ្ឋានលោកមកខ្ញុំមកខ្ញុំនឹងយកខេកឲ្យលោកសរសេរហើយវ៉ាន់វ៉ាន់ក៏មើលឆ្វេងមើលស្ដាំខាត់ទៅអង្គុយជិតរិនឈូហើយក៏បោះណូតឲ្យរិនឈូប៉ុន្តែរិនឈូមិនទាន់បានមើលផងក៏មានសិស្សប្អូនមកសុំអង្គុយតុករួមជាមួយនឹងរិនឈូវ៉ាន់វ៉ាន់ណាឆ្លៀតឱកាសក៏បានហៅសិស្សប្អូនគេហ្នឹងឲ្យមកអង្គុយតុករួមជាមួយគេហើយពួកគេហ្នឹងរត់ទៅហើយប៉ុន្តែមានអ្នកបោះសំដីមកទៀតហើយថាពួកគេហ៊ានមិនហ៊ានទៅអង្គុយតុកជាមួយនឹងមិត្តស្រីរបស់រិនឈូទៀតរិនឈូក៏បានងើបមកអង្គុយជាមួយវ៉ាន់វ៉ាន់ឲ្យតុកហ្នឹងទៅសិស្សប្អូនហ្មងទៅតែគេអត់បានយកណូតមកទេហើយសិស្សប្អូនគេម្នាក់ហ្នឹងក៏អញ្ចឹងទៀតបើកអានណូតគេហើយបានយកណូតហ្នឹងមកឲ្យសិស្សច្បងហើយនិយាយថាសិស្សច្បងវ៉ាន់វ៉ាន់ថានឹងធ្វើខេកឲ្យសិស្សច្បងដោយគេបាននិយាយឮអ្នកនៅជុំវិញហ្នឹងបានឮទាំងអស់ហើយវ៉ាន់វ៉ាន់ណាដឹងតែស្ទះខ្យល់ទៀតហើយរិនឈូនិយាយថាមិនបាននាងមិនឆាតមក WeChat គេមកវ៉ាន់វ៉ាន់ថាខ្ញុំដែរមាន WeChat លោកផងខ្ញុំចង់ add WeChat លោកទេកុំយកច្រឡំនឹងខ្ញុំអីរិនឈូគេក៏ថាអញ្ចឹងចាំឲ្យ fan e ផ្ញើអាសយដ្ឋានឲ្យហើយវ៉ាន់វ៉ាន់ថាមិនក៏លោកមិនប្រាប់ខ្ញុំមករិនឈូថាចេះអត់ទេជិះវៀងគេសង្ស័យនេះអ្នកអស់គ្នាគាត់ហ្នឹងឯង fan e ហើយគាត់ហ្នឹងក៏បានឲ្យអាសយដ្ឋានទៅវ៉ាន់វ៉ាន់ប៉ុន្តែអាសយដ្ឋានហ្នឹងគឺនៅ KTV វ៉ាន់វ៉ាន់ដំបូងគេថាគេគ្រាន់តែយកខេកយកមកឲ្យរិនឈូឯងប៉ុន្តែដោយសារតែ fan e ហ្នឹងបានសុំវរគេហ្នឹងឲ្យនៅចូលរួមជាមួយគេដែរហើយគេថានៅតែច្រៀងតែមួយបទក៏បានដែរហើយមានណាវ៉ាន់វ៉ាន់អូខេច្រៀងមួយបទក៏បានដែរវ៉ាន់វ៉ាន់មកច្រៀងមែនប៉ុន្តែមើលទឹកមុខវ៉ាន់វ៉ាន់នឹងសិស្សច្បងគេដំបូងឯងមើលទៅដូចវ៉ាន់វ៉ាន់ហ្នឹងច្រៀងព្រោះណាអញ្ចឹងប៉ុន្តែមិនអញ្ចឹងឯងសិស្សច្បងនាងហ្នឹងឯងធំលេងបានក៏បានហៅឲ្យវ៉ាន់វ៉ាន់ហ្នឹងឈប់ច្រៀងបើច្រៀងព្រោះគេមិនហៅឲ្យឈប់ច្រៀងអញ្ចឹងឯងបន្តមកអ្នកដតីផ្សេងទៀតហ្នឹងគេក៏បានមកដល់ឲ្យវ៉ាន់វ៉ាន់គិតថាគ្រាន់តែគេធ្វើខេកឲ្យរិនឈូសោះល្បីពេញហ្នឹងឯងបែបបន្តិចរិនឈូគេក៏បានមកដែរប៉ុន្តែគេមកជាមួយនឹងស្រីស្អាតម្នាក់ហើយមើលទៅរៀងសិតស្នានឹងគ្នាដែរវ៉ាន់វ៉ាន់គិតម្នាក់ឯងទៀតហើយថាម្នាក់ស្រីហ្នឹងតិចជាសង្សារពិតប្រកបរបស់រិនឈូសង្ស័យគេបានដឹងរឿងនោះហើយតិចគេមកចាប់យើងទៀតដឹងហ្វានអ៊ីក៏បាននិយាយថាអេរិនឈូឯងមកឯងដឹងថាយើងហ្នឹងបានជួបអីហើយហ្វានអ៊ីហ្នឹងក៏គេចង់ប្រាប់រិនឈូថាវ៉ាន់វ៉ាន់នៅនឹងដែរប៉ុន្តែនៅពេលដែលគ្រប់គ្នាងាកទៅហោវ៉ាន់វ៉ាន់ហ្នឹងក៏ហក់អង្វិលខ្លួនឡើងលឿនទៅពួននឹងក្រោយសាឡុងហ្វានអ៊ីធ្វើទឹកមុខឡើងហួសចិត្ត
វ៉ាន់វ៉ាន់បាត់តាណាហើយហើយម្នាក់ស្រីមកជាមួយរិនឈូនឹងគេក៏បានសួរថាលោកវ៉ាន់វ៉ាន់នោះមកដែរឯវ៉ាន់វ៉ាន់វិញខំពួនហើយនិយាយថាមិនត្រូវឲ្យពួកគេបានឃើញយើងទេរិនឈូគេដឹងជារកវ៉ាន់វ៉ាន់ហើយគេថាច្បាស់ជារៀងនឹងពួនហើយហើយគេក៏បានដើរមករកវ៉ាន់វ៉ាន់តែកំពុងតែពួនមែនហើយគេនិយាយថានាងចង់អង្គុយទីនេះធ្វើជាផ្សិតក្រៀមមែនវ៉ាន់វ៉ាន់ណាស្លន់ទៀតហើយកំពុងតែភ័យព្រោះអីម្នាក់ស្រីនឹងកំពុងតែដើរមករកគេវ៉ាន់វ៉ាន់ណាតុនជើងបានម្នាក់ស្រីនឹងសួរថាគឺជានាងច្បាស់ជានាងឯងវ៉ាន់វ៉ាន់ថានាងច្រឡំមនុស្សហើយពីរនាក់ហ្នឹងនិយាយដំណើរគ្នាថាចង់និយាយថាចាម្នាក់ថាខ្ញុំមិនមែនជាស្រីគេទេហើយម្នាក់ទៀតថាបងថ្លៃតែប៉ុន្តែម្នាក់ស្រីនឹងមានឈ្មោះថាវ៉ាងស៊ីនអ៊ីជាប្អូនជីដូនមួយរបស់រិនឈូឯស៊ីនអ៊ីគេក៏បានណែនាំខ្លួនទៅកាន់បងថ្លៃគេថាសួស្តីបងថ្លៃខ្ញុំគឺជាសិស្សរបាំហើយខ្ញុំបានឮថាបងខ្ញុំមានមិត្តស្រីអញ្ចឹងហើយបាទខ្ញុំចង់មកមើលថាមនុស្សស្រីបែបម៉េចដែរធ្វើឲ្យបងរបស់ខ្ញុំហ្នឹងលងស្រឡាញ់ទីបំផុតខ្ញុំបានឃើញហើយឯវ៉ាន់វ៉ាន់ណាខំប៉ដេសាយថាមិនមែនជានាងទេស៊ីនអ៊ីក៏មិនខ្វល់ក៏បានទាញទូរស័ព្ទដៃហ្នឹងមកសុំថតរូបជាមួយនឹងវ៉ាន់វ៉ាន់គេធ្វើ style ឡើងខ្ជូតហ្មងវ៉ាន់វ៉ាន់និងរិនឈូក៏បានមកនៅក្នុងជាដាវយន្តតែ2នាក់វ៉ាន់វ៉ាន់សួរថាមិនបានលងមកនៅជាមួយពួកគេរិនឈូគេថាគេថ្លង់ពេកគេចង់ទៅផ្ទះធ្វើលំហាត់វិញវ៉ាន់វ៉ាន់ណាធ្វើមុខឆ្ងល់អ្មេចទេរិនឈូនឹងអីសុកសុកមកសួរថាវ៉ាន់វ៉ាន់ហ្នឹងមានកក់សក់អត់ហើយវ៉ាន់វ៉ាន់ថាអត់កក់ទេសិតតែប្រេងរិនឈូថាយើងប្រហែលចេះបើកបោឲ្យត្រូវអត់ខ្ញុំស្វាងហើយជួយជូនខ្ញុំទៅវិញផងវ៉ាន់វ៉ាន់ឆ្ងល់ថាលោកបានផឹកពីពេលណារិនឈូថានំខេកស្រាតំពាំងមីជូររបស់នាងហ្នឹងបើតាមកណនីជាតិអកលនៅក្នុងខ្លួនរបស់ខ្ញុំមានប្រហែល25មីលីក្រាមហីប៉ននេះចាត់ទុកថាខ្ញុំស្វាងហើយវ៉ាន់វ៉ាន់ថាហីកំបត់ចាត់មិនសើបកាយកណិតអញ្ចឹងមែនខ្ញុំប្រាប់លោកឲ្យហើយខ្ញុំធ្លាប់រៀនបើកពីមុនមែនប៉ុន្តែខ្ញុំមិនដែលបើកយូរទេតែលោកមានទានារ៉ាប់រងឡានអត់ហើយវ៉ាន់វ៉ាន់ក៏ថាតើខាងឆ្វេងឬមួយក៏ខាងស្ដាំមកចូលងែវិញរិនឈូថាជើងមួយតាមពិតគេជិះម៉ូតូសោះហ្នឹងឯងរិនឈូជិះពីក្រោយនោះឆ្លៀតសួរគេថាលូវ៉ាន់វ៉ាន់នាងបានកក់សក់ហើយត្រូវអត់វ៉ាន់វ៉ាន់ថាខ្ញុំជាក្មេងស្រីទាស់ដែរបើខ្ញុំកក់សក់ខ្ញុំមិនបានកក់ដោយសារមកជួបលោកទេហើយនឹងមានរឿងអីផ្សេងនិយាយអត់ហ្នឹងរិនឈូមានរឿងផ្សេងនិយាយតាគេថាលូវ៉ាន់វ៉ាន់នាងច្រៀងមិនពិរោះសោះហើយវ៉ាន់វ៉ាន់ថាអេគ្រួសារលោកហ្នឹងបានដឹងអត់ថាលោកនិយាយអីមិនពិរោះសោះហើយពួកគាត់ទុកចិត្តឲ្យលោកនៅខាងក្រៅម្នាក់ឯងចឹងដែរបើលោកនៅតែនិយាយចឹងទៀតណាលោកគ្មានផ្លូវប្រឡងជាប់ម៉ោងតំណែងតំណងសង្គមទេរិនឈូគេថាគេបានប្រឡងជាប់នៅម៉ោងបន្ថែមហើយហើយគេក៏និយាយថាអូត្រូវហើយអរគុណសម្រាប់ស្គាល់ក្របរបស់នាងវាជួយរំសាយអារម្មណ៍ខ្ញុំដែរហើយវ៉ាន់វ៉ាន់ថាបាត់ហើយខ្ញុំធ្វើតែរបស់ល្អឯងសុកសុកវ៉ាន់វ៉ាន់ក៏សួរថាលោកនឹងអាចឈប់ធ្វើល្អជាមួយអ្នកដតីអត់រិនឈូគេក៏ឆ្លើយថាមនុស្សយើងគឺមានដែនកំណត់របស់វាភាពចិត្តល្អភាពត្រឹមត្រូវនិងការអត់ធ្មត់គឺមានសម្រាប់បង្ហាញទៅកាន់មិត្តពិតប្រាកដយើងប៉ុណ្ណោះអ្នកផ្សេងគ្រាន់តែជាមិត្តរួមថ្នាក់ធម្មតាឬមួយជាអ្នកឆ្លងកាត់មិនបាច់ចំណាយពេលអត់ប្រយោជន៍ជាមួយនឹងបុគ្គលពីរប្រភេទនេះទេវ៉ាន់វ៉ាន់ក៏ថាអញ្ចឹងពួកយើងគ្រាន់តែជាមិត្តរួមថ្នាក់ធម្មតាទេហើយរិនឈូថាត្រូវហើយមិត្តរួមថ្នាក់ដែលធ្វើបង្អែមឆ្ងាញ់ឯងនិយាយបោះរិនឈូម្យ៉ាងណែតាឥឡូវពួកគេទាំងពីរបានមកដល់ដមវិញហើយប៉ុន្តែទ្វារត្រូវបានចាក់សោរបាត់ហើយរិនឈូថាខ្ញុំបានកណីហើយបើនាងជីធម្មតានាងនឹងមិនតន់មកប៉ុន្តែនាងជីយឺតពេកនាងមានចេតនាមែនវ៉ាន់វ៉ាន់ថាឲ្យបើខ្ញុំទុកលោកចៅនឹងមកតែម្នាក់ឯងខ្ញុំមិនតន់បាត់ហើយវ៉ាន់វ៉ាន់អើតលេចកើតនាងក៏បានវាឡើងរបងឯរិនឈូបានទេទៅអ៊ីអ្នកយាមអ៊ីម្នាក់គាត់បានបើកបង្អួចមកតន់ឲ្យថាឲ្យលូវ៉ាន់វ៉ាន់នាងធ្វើអីវ៉ាន់វ៉ាន់ណាដូចយ៉ាប់យើងទីរៃអ៊ី
ីក៏គាត់មិនថាអីដែរតែគាត់ថាគាត់ចេញមកបើកទ្វារឲ្យអញ្ចឹងហើយរិនឈូនេះទេទៅគ្មានប្រាប់គេទេពេលវ៉ាន់វ៉ាន់ថាឲ្យគេថានាងមិនបានសួរខ្ញុំផងពេលមកដល់បន្ទប់វិញលៀងសែបានឆានដល់បបួវ៉ាន់វ៉ាន់ហ្នឹងទៅក្រៅតែពីរនាក់ហើយវ៉ាន់វ៉ាន់ក៏បាននឹកឃើញដល់ពាក្យសម្ដីដែលរិនឈូនិយាយប្រាប់គេមុនហ្នឹងគេក៏ប្រាប់លៀងសែវិញថាយើងពិតជាមានសំណាងដែលមានឯងនឹងចាសៀនជាមិត្តវាជាការពិតដែលយើងរាប់អានឯងប៉ុន្តែវាក៏ពិតដែរដែលយើងមិនចង់ឃើញភាពស្និទ្ធស្នាលរបស់ឯងទាំងពីរហ្នឹងនៅខាងក្រៅយើងត្រូវរៀនធ្វើបង្អែមនិងបង្កើតចំណងមិត្តភាពថ្មីទៀតយើងក៏រវល់ដែរយើងមានសមត្ថភាពនឹងការញញឹមដែលមានដែនកំណត់យើងក៏សុំទោសហើយយើងក៏គួរតែធ្វើជាមិត្តធម្មតាបានហើយពីពេលហ្នឹងទៅត្រង់កន្លែងនេះវ៉ាន់វ៉ាន់ធ្វើត្រូវហើយព្រោះគេអត់បានប្រើកំហឹងទៅកាន់លៀងសែតែគេក៏បានបញ្ចប់ដោយសន្តិវិធីដែរមកមើលរិនឈូនិងមិត្តរួមបន្ទប់គេម្ដងមិត្តរបស់គេដែលមានឈ្មោះថាហ្វានអ៊ីហ្នឹងនិយាយជាមួយគេថាបើឯងមិនចាប់អារម្មណ៍លូវ៉ាន់វ៉ាន់ណាឯងគួរតែដោះស្រាយជាមួយនឹងពាក្យចចាមអារាមហ្នឹងទៅយើងឃើញនាងគឺបារម្ភពីរឿងហ្នឹងគ្រប់ពេលវេលាអញ្ចឹងកុំធ្វើបាបនាងអីរិនឈូនិយាយអត់ក្បែរអត់កតុយថាអត់ណាស់មិត្តគេសួរថាអត់អីគេរិនឈូថាច្រៀងបើកបោឡើងរបងហើយហ្វានអ៊ីថាឯងកំពុងតែផ្ញើឆាតមែនមិនមិននិយាយឲ្យពេញប្រយោគមករិនឈូនិយាយនេះចង់ថាឲ្យវ៉ាន់វ៉ាន់ណាធ្វើអីក៏យ៉ាប់ដែរប៉ុន្តែរិនឈូអត់បានបកស្រាយប្រាប់មិត្តគេទេមកកាន់ព្រឹកឡើងវ៉ាន់វ៉ាន់ណាមានរឿងធំទៀតហើយមិត្តគេមកប្រាប់ថាមានរឿងអាក្រក់លើឯងហើយវ៉ាន់វ៉ាន់មានដំណឹងថាឯងជាមួយនឹងរិនឈូនៅក្រៅមួយយប់ជាមួយគ្នាដំណឹងផ្សព្វផ្សាយពេញសាលាហើយវ៉ាន់វ៉ាន់ថាលើកនេះដូចធ្ងន់ជាងលើកមុនទៀតយើងធន់នឹងសំណួរពួកនឹងធន់នឹងសំឡេងចែកចាយរបស់ពួកគេទាំងនោះឲ្យយើងរៀនអាម៉េចទៅជីវិតយើងពិតជារងគ្រោះខ្លាំងមែនតើវ៉ាន់វ៉ាន់ណាក៏លេខឃើញកណ្ដាស់នៅលើតុអត់ទាន់ដឹងថាវ៉ាន់វ៉ាន់ណាមានដំណងអីទេប៉ុន្តែគេក៏បានមករករិនឈូដែលកំពុងតែរៀននៅក្នុងថ្នាក់ម្នាក់ឯងហ្នឹងចូលមកសត្វតចាក់សោបិទវាំងនូនចិត្តទៀតរិនឈូឃើញអញ្ចឹងគេក៏បានសួរថាលូវ៉ាន់វ៉ាន់នាងកំពុងតែធ្វើអីទៀតហើយវ៉ាន់វ៉ាន់ណាលើកណ្ដាស់មួយសន្លឹកកាត់មុខរបស់រិនឈូហើយនិយាយថាផែនការកំតិចរឿងអាស្រូវចុះហត្ថលេខាមកហើយយើងចាំមើលថាវ៉ាន់វ៉ាន់ណាកំតិចបែបណាទៅចាំតើមើលភាគ3ជាមួយអេដមីនទាំងអស់គ្នាភាគ2របស់យើងត្រូវបានស្លេះហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនឹងជម្រាបលាបាយបាយ